ក្រុមជំនាញសួររនាងជាទីមេត្រីស្វាគមន៍មកកាន់ការផ្សាយព័ត៌មានក្នុងប្រទេសពីប៉ុស្តិ៍ព័ត៌មាន BTV ខ្ញុំបាននឹងបង្ហាញជូនលោកនាងនៅព័ត៌មានដែលបានកើតឡើងនៅថ្ងៃសុក្រចុងសប្តាហ៍នេះដោយផ្ដើមព័ត៌មានដំបូងគឺថាក្រុមគ្រូពេទ្យសម្បត្តិអាយដាមហ៊ុនម៉ាន់ឌីដោយសហការជាមួយនឹងក្រុមគ្រូពេទ្យមន្ទីរសុខាភិបាលនានានៅតាមបណ្ដារាជធានីខេត្តក៏ដូចជាការសហការពីយុវជនសសយកយុវជនកាកបាទក្រហមកម្ពុជាព្រមទាំងអាជ្ញាធរពាក់ព័ន្ធបន្តចូលរួមនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងអាការ COVID-19 ចាប់ពីដុសទី1រហូតដល់ដុសទី5ជូនដល់ប្រជាពលរដ្ឋនៅក្របខណ្ឌទូទាំងប្រទេសដោយការបំពេញបេសកកម្មមួយនេះគឺឥតគិតថវិកាបេសកកម្មនោះឡើយសូមរំលឹកផងដែរថារយៈពេល10ឆ្នាំកន្លងមកនេះគិតចាប់ពីថ្ងៃបង្កើតពីធ្នូ2012ដល់ថ្ងៃ9មិថុនាឆ្នាំ2022ក្រោមការដឹកនាំចង្អុលបង្ហាញដោយផ្ទាល់និងការឧបត្ថម្ភគាំទ្រទាំងស្មារតីនិងសម្ភារៈពីសំណាក់អាយដាមហ៊ុនម៉ាន់ឌីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនម៉ាន់ឌីជាមួយគ្នានោះដែរអាយដាមលេងផាលីប្រធានក្រុមប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនម៉ាន់ឌីបានមានប្រសាសន៍នៅថ្ងៃទី10ខែមិថុនាឆ្នាំ2022នេះថាក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនម៉ាន់ឌីបានចូលរួមក្នុងការចុះអប់រំផ្សព្វផ្សាយបង្ការជំងឺ COVID-19 យកសំណាក់រោគវីរុស COVID-19 អប់រំសុខភាពបង្រៀនវគ្គសង្គ្រោះបឋមយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅក្នុងក្របខណ្ឌទូទាំងប្រទេសដាក់ឥតគិតថ្លៃបេសកកម្មរៀនរស់នៅធម្មតាក្នុងប្រកបដោយភាពថ្មីវិធានការរបស់ក្រសួងសុខាភិបាល3ការពាក3កុំព្រមទាំងពិនិត្យនិងព្យាបាលជំងឺជូនដល់ប្រជាពលរដ្ឋដាក់ឥតគិតថ្លៃបានចំនួន586លើកក្នុង25រាជធានីខេត្តដោយមានគ្រូពេទ្យស្ម័គ្រចិត្តចូលរួមចំនួន 6,779 នាក់ក្នុងនោះស្ត្រីមានចំនួន 3,696 នាក់ដែលមានប្រជាពលរដ្ឋចូលរួមបានចំនួន 9,529,464 នាក់ក្នុងនោះស្ត្រីមានចំនួន 5,724,612 នាក់ជាង 1/2 នៃប្រជាជនសរុបទូទាំងប្រទេសចំនួន 16,843,333 នាក់ធៀបនឹងឆ្នាំ2022អាយដាមលេងផាលីបានបន្ថែមទៀតថាបច្ចុប្បន្នក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនម៉ាន់ឌីចំនួន 2,920 នាក់បានចុះបេសកកម្មតាមការឧទ្ទិសនាមរបស់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 និងដោយស្ម័គ្រចិត្តឥតគិតថវិកាបេសកកម្មគិតតាំងពីចាប់ផ្ដើមចាក់វ៉ាក់សាំងដំបូងពីខែមីនាឆ្នាំ2021មកដល់បច្ចុប្បន្នចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋតាមមូលដ្ឋាននានានៅក្នុង21រាជធានីខេត្តរួមមានខេត្តប្រសែនុខេត្តពោធិ៍សាត់ខេត្តកោះកុងខេត្តកណ្ដាលរាជធានីភ្នំពេញខេត្តឧដុង្គមានជ័យខេត្តស្វាយរៀងខេត្តសៀមរាបខេត្តមណ្ឌលគិរីខេត្តព្រះវិហារខេត្តត្បូងឃ្មុំខេត្តស្ទឹងត្រែងខេត្តរតនគិរីខេត្តតាកែវខេត្តកំពង់ធំខេត្តព្រៃវែងខេត្តកំពង់ស្ពឺខេត្តកំពង់ចាមខេត្តកែបខេត្តក្រចេះនិងខេត្តកំពង់ឆ្នាំងដោយចាក់វ៉ាក់សាំងបានចំនួន 8,838,403 ដូសលើសពីនេះទៅទៀតក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនម៉ាន់ឌីចំនួន 1,662 នាក់កំពុងតែបន្តស្ម័គ្រចិត្តចូលរួមយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 នៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសសម្រាប់ដូសទី1ដូសទី2ដូសទី3និងដូសទី4ហើយនិងដូសទី5ដោយឥតគិតថវិកាបេសកកម្មឡើយក្នុង25រាជធានីខេត្តអាយដាមប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនម៉ាន់ឌីបានបញ្ជាក់ទៀតថាសកម្មភាពទាំងនេះអាចប្រព្រឹត្តទៅបាន
ក៏ដោយសារតែប្រទេសជាតិមានស្ថិរភាពនិងសុខសន្តិភាពពេញលេញក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានតែសម្តេចតេជោទេដែលមានទេពកោសលពីកំណើតនៅក្នុងពិភពលោកកម្ររកបានមានប្រាជ្ញាស្មារតីប្រកបដោយគតិបណ្ឌិតក្នុងការដឹកនាំប្រទេសជាតិឲ្យមានការរីកចម្រើនឥតឈប់ឈរមានការផ្សះផ្សាជាតិបង្រួបបង្រួមជាតិមានស្ថិរភាពនិងសន្តិភាពពិតប្រាកដដូច្នេះយើងទាំងអស់គ្នាត្រូវតែរួមគ្នាថែរក្សាសុខសន្តិភាពនិងស្ថិរភាពតាមគោលនយោបាយឈ្នះឈ្នះរបស់សម្តេចតេជោហ៊ុនសែនឲ្យបានគង់វង្សជាពិសេសអាដាមលេងផាលីក៏សូមអរគុណដល់លោកតាលោកយាយពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់ទូទាំងព្រះរាជាណាចក្រកម្ពុជាដែលតែងតែគាំទ្រនិងបោះឆ្នោតជូនដល់គណៈបកប្រជាជនកម្ពុជាគ្រប់ពេលវេលា